ចឹងយើងមកមើលអានេះគេអានថា rice ឬក៏ rich អានថា rice ទៅ rice នេះ rice ឬអានថា rich យ៉ាឥឡូវយើងអានថា rich ហ៎ចឹងអានេះគឺវាជា option របស់ rule មិញនឹងដែរទេប៉ុន្តែមកយើងមើលទៅវាស្តៀងស្តៀងគ្នាគ្រាន់តែវាអាចប្រច្រាស់គ្នាមួយផតចូលក្នុងអាមួយផុសឡើងលើអញ្ចឹងណាប៉ុន្តែបើអ្នកទាំងអស់គ្នាពេញចិត្តអាមួយណាប្រើអាមួយហ្នឹងទៅអា grew ហើយនឹង rise ហ្នឹង OK ហើយបន្ទាប់មកយើងមានមួយទៀតគឺយើងមាន inset ណា inset OK នេះគឺ inset inset គឺវាផតចូលក្នុងតែម្ដងអញ្ចឹងកម្រាស់ខ្ញុំដាក់កម្រាស់អញ្ចឹងទៅវាងាយស្រួលក្នុងការមើលណាបើសិនជាយើងដាក់អានេះទៅជាពណ៌អីផ្សេងក៏បាននេះពណ៌អីផ្សេង OK ឃើញទេវាផតចូលក្នុងបែបនេះណាប៊ូតុងដែលវាផតចូលក្នុងបែបហ្នឹងអញ្ចឹងអាហ្នឹងយើងហៅថា insert ណាអត់ inset សំទោសមកមួយទៀតយើងហៅថា outset outset គឺបែបនេះណាមើលទៅវាស្តៀងស្តៀងគ្នាយើងអានេះវាផុសឡើងលើអាពាក្យ submit ហ្នឹងផុសឡើងលើបើអ្នកទាំងអស់គ្នាពិនិត្យអត់បានគ្រប់ជ្រុងជ្រោយទេមើលទៅវាដូចតែគ្នាទេប៉ុន្តែ inset ហើយនឹង outset ហ្នឹងអាមួយផតចូលក្នុងអាមួយផុសឡើងលើណា OK ប៉ុន្តែយើងមើលមកផ្លេតមើលទៅហាក់ដូចជាដូចគ្នាតែតាមពិតវាមានអាមួយផុសឡើងអាមួយផតចូលណា OK អាហ្នឹង outset ហើយនឹង inset ណាហើយមួយទៀតដែលយើងអត់បានប្រាប់ដែលខ្ញុំអត់បានប្រាប់ដែរហ្នឹងគឺ none ណា OK អា none none គឺប៊ូតុងហ្នឹងអត់មាន border ទេគឺយើងយក none បើសិនយើងយក none គឺវាអត់មាន border ទេហើយចាំបើយើងដាក់ color អា color របស់ប៊ូតុងនេះឲ្យពណ៌អីផ្សេងទៀតគឺឲ្យទៅពណ៌អត់ពណ៌ទៀតគឺមើលអត់ដឹងថាប៊ូតុងទេណា OK អញ្ចឹងមេរៀននៃborder style គឺយើងសន្មត់ថាបញ្ចប់ត្រឹមហ្នឹងចុះហើយបើចង់មានចង់រៀនអំពីអីផ្សេងទៀតអ្នកទាំងអស់គ្នាអាចស្រាវជ្រាវខ្លួនឯងបន្ថែមបាន OK bye.